នោះឆ្អឹងដៃរបស់ធឿនធេរាទៅជាយ៉ាងម៉េចហើយអនុញ្ញាតសូមជម្រាបសួរប្រិមិត្តដែលស្នេហាវិស័យកីឡាប្រដាល់គុណខ្មែររបស់កម្ពុជាក៏សូមជម្រាបសួរបងប្អូនជនជាតិខ្មែរដែលរស់នៅក្រៅប្រទេសផងដែររាល់ការផលិតជាវីដេអូរបស់ខ្ញុំបាទប្រសិនបើប្រិមិត្តពេញចិត្តកុំភ្លេច like ជួយចុច Subscribe ឬក៏ជាវចុចសញ្ញារូបកណ្ដឹងដើម្បីតាមដានព័ត៌មានខ្លីៗជាបន្តបន្ទាប់ទៀតថ្ងៃនេះខ្ញុំមានជាអត្ថបទតាក់ទងនឹងវិស័យកីឡាប្រដាល់គុណខ្មែររបស់កម្ពុជាចង់ចែករំលែកត្រួសត្រាសជូនប្រិមិត្តសម្ដាប់ដូចតទៅកីឡាករធឿនធេរាកាលពីថ្ងៃមិញបានធ្វើការប្រកួតជាមួយនឹងកីឡាករជើងខ្លាំងរបស់ប្រទេសថៃនោះគឺកីឡាករក្រុងចាក់កីឡាករធឿនធេរាត្រូវបានកីឡាករថៃទាត់ឲ្យមានរបួសដៃរហូតដល់លោកអញ្ញាក្តាបញ្ឈប់ការប្រកួតត្រឹមតែទឹកទី4ប៉ុណ្ណោះបានប្រិមិត្តណាឥឡូវលទ្ធផលរបស់កីឡាករធឿនធេរាទៅជាយ៉ាងម៉េចហើយឆ្អឹងដៃប្រិមិត្តណាបើយោងទៅតាមការអះអាងរបស់លោកវិជ្ជាបណ្ឌិតឆ្អឹងដៃរបស់កីឡាករធឿនធេរាមិនមានអវ័យធ្ងន់ធំដុំនោះទេគ្រាន់តែចំណាយរយៈពេលខ្លីដើម្បីសម្រាកព្យាបាលនៅឯផ្ទះតែប៉ុណ្ណោះនោះធឿនធេរានឹងអាចវិលចូលក្នុងវិស័យកីឡាប្រដាល់គុណខ្មែរបានដូចធម្មតាវិញហើយបាទនេះគឺជាដំណឹងមួយដែលគួរឲ្យត្រេកអរមែនទែនប្រិមិត្តណាទាំងខ្ញុំទាំងแฟนๆគុណខ្មែរជាច្រើនអ្នកខ្ញុំនឹងសង្ឃឹមថាពេលដែលបានឮព័ត៌មាននេះហើយពុកម៉ែបងប្អូនទាំងអស់គ្នានឹងមានអារម្មណ៍សប្បាយចិត្តចំពោះកីឡាករធឿនធេរាហើយវីដេអូរបស់ខ្ញុំបាទនេះចេញទាំងម៉ោង12យប់តែម្ដងប្រិមិត្តខ្ញុំក៏ដេកមិនលក់ដែរខ្ញុំចាំតែស្ដាប់ដំណឹងអំពីរបួសដៃកីឡាករធឿនធេរាប៉ុណ្ណោះឥឡូវលទ្ធផលគឺលោកវិជ្ជបណ្ឌិតបានអះអាងរួចមកហើយគឺឆ្អឹងដៃរបស់កីឡាករធឿនធេរាមិនមានអវ័យធំដុំនោះទេប្រិមិត្តបើមើលទៅតាមស្វីលដែលលោកវិជ្ជបណ្ឌិតអះអាងក៏ដូចជាសំណេររបស់លោកគ្រូអេភូថងជាដើមផងដែរអញ្ចឹងវីដេអូរបស់ខ្ញុំបាទគឺមានត្រឹមតែប៉ុណ្្នឹងទេប្រិមិត្តណាម៉ោង12យប់ហើយអេដមីនអត់បានសម្រាកទេហើយអមែនតែននិយាយបិបបិបក៏មិនចង់ចេញដែរព្រោះអខ្លាំងពេកធឿនធេរាមិនមានរបួសដៃធ្ងន់ហើយក៏ដូចជានឹងចូលរួមប្រកួតបានដូចធម្មតាវិញនៅថ្ងៃខាងមុខដែរចឹងខណៈពេលនេះខ្ញុំបាទសូមជម្រាបលា